ពាក់កៅអៅគេងហ្នឹងគឺ good night see you in my dream ហើយតែបងខ្ញុំគាត់ឡើងផ្ទះថ្មីអញ្ចឹងទៅគេតែគេងសកត់ផ្ទះតែគិតសពសពទៅបើគ្រាន់តែគេងវាមិនទាន់ធ្ងន់តើយើងញ៉ាំឲ្យឆ្អែតពេញពោះសកត់ឯណាណីហ្នឹងវាធ្ងន់ផ្ទះល្អមើលតែប៉ុណ្្នឹងគួរយល់ហើយឡើងពេញដៃឈុតនេះគឺសំដែងនេះចាតាមពិតទៅគឺអត់ដែរធ្វើអីទេនៅផ្ទះហ៎គួរយល់ហើយច្រកកូនពៅធៀបពិតហ្នឹងគឺបងខ្ញុំអ្នករៀបចំឲ្យទាំងអស់ទេចាមកហូបថ្ងៃនេះដែរគឺមានជាមួយនឹងសាម៉ុនបកងអាំងនិងងាវអាំងបើម្ទេសនេះគឺមិនដែលបាត់មុខទេចាគ្រប់កម្មវិធីញយចុងក្រោយមួយទៀតដែលមិនអាចភ្លេចបានហ្នឹងគឺបុកល្ហុងបងប្អូនខ្ញុំគឺត្រូវខកំប៉ុងចាទៅទៅវាយគ្នាបាច់សក់ថ្ងៃមុនទេឥឡូវធំប៉ិនប៉ិនគ្នាអស់រាល់ការថតរបស់ខ្ញុំគឺតែងតែមានអ្នកពេបជ្រីពីក្រៅជានិច្ចនោះគឺបងប្រុសខ្ញុំនឹងឯងគាត់ថាខ្ញុំនឹងមុននឹងបាញ់ហ្នឹងគឺថត2លានប៉ុសចឹងឯងពេលញ៉ាំអត់បានថតឲ្យមើលឯងថតដល់ពេលសាតូបនេះណែគឺរយខ្ញុំអត់មានឃើញទេព្រោះតែឆ្អែតងើបចេញហើយខ្លាចគេប្រើលាងចានមនុស្សទៅវក់មួយរឿងភាកចឹងឯងងប់ងល់មួយរឿងចិនសាហាវទៅណាមិនរួចទេថារៀបនឹងចូលគេងហើយប៉ុន្តែតែងតែមានមៀមកផ្ចាញ់ចាកត្រិតនេះគឺថាលុកឯងទាំងយប់ហ្មងដល់ពេលរករឿងគេឲ្យធ្វើដល់អត់ដឹងរឿងអីនេះឃើញទេលេលើលេលើដេកគ្មានបានទេកន្លែងតូចពេកទៅវាឈឺឆ្អឹងឈឺឆ្អែងឡើងដល់ថ្នាក់យកអាពីរមុខនេះមកប្រើទៀតហើយនៅមិនទាន់ចាស់ហើយប៉ុន្តែកើតជំងឺមនុស្សចាស់ហើយនេះហេងអីមានក KQ នៅផ្ទះស្រាប់ពេលឈឺម្ដងម្ដងគ្រាន់តែហាច់កញ្ចប់យកមកបិទមកបានហើយដោយវាផ្ដោតទៅលើការ relief painful ឬយើងហៅថាការកាត់បន្ថយការឈឺចុកចាប់ទៅលើចង្កេះខ្នងជើងស្មាអីនានាចឹងទៅខ្ញុំស្រឡាញ់ត្រង់ថាវាឆាប់បញ្ចេញកម្ដៅបានលឿនបើថាយើងឈឺជើងឈឺអីចឹងទៅវាបាត់ឈឺភ្លាមភ្លាមហើយអានេះមិនមែនប្រើបានតែមនុស្សចាស់អីទេណាគេដែលគាត់ឈឺអីគឺអាចប្រើបានដូចខ្ញុំវ័យប៉ុណ្នេះអីទៅពេលខ្ញុំឈឺខ្ញុំបិទអីព្រោះអាពេលឈឺអីហ្នឹងវាអត់មែនសំដៅទៅលើតែចាស់បានវាឈឺទេជាពិសេសបងបងដែលគាត់អង្គុយធ្វើការ office ចឹងទៅឆាប់ចុករយចង្កេះដោយសារតែគាត់អត់សូវបានងើបសម្រួលតសៃពេលបិទវាគឺបិទឲ្យចំអាដុំកម្ដៅហ្នឹងចំផ្នែកកណ្ដាលនៃការឈឺពេលបិទហើយតាម1នាទី2នាទីវាបញ្ចេញកម្ដៅជួយធ្វើឲ្យសរសៃឈាមយើងរត់បានស្រួលជាងមុនអ្នកដែលគាត់ហាត់ប្រានហាត់អីដូចខ្ញុំពីមុនអីអញ្ចឹងបានអានេះឯងជួយខ្ញុំមិនសូវឈឺកាន់តែចំណេញត្រង់ថាប្រើតែមួយនេះហាបិទបានច្រើនកន្លែងដូចពេលខ្លះខ្ញុំដើរច្រើនឈឺចាប់ពីជង្គង់ទៅដល់ជើងគ្មានពីណាច្បាច់ឲ្យទេហើយបើច្បាច់ខ្លួនឯងហ្នឹងចុកដៃទៀតអញ្ចឹងហើយយើងបិទទៅអស់ពីជង្គង់មកកពួនជើងអីនេះក៏សំខាន់ដែរសម្រាប់ម៉ាក់យើងដែលគាត់ធ្វើការធ្វើម្ហូបអីយូរទៅឈឺដៃឈឺអីគាត់ប្រើបានសំខាន់ណារាងគេតូចស្រួលដាក់យកទៅតាមខ្លួនបន្ទាប់ពីបាត់ឈឺហើយខ្ញុំប្រើជាមួយនឹងបតាបាត់បាត់ជើងសុខភាព KQ ម្ដងអានេះប្រើបានទៅលើអ្នកដែលគាត់មានបញ្ហាដំណេកគេងអត់សូវលក់អីណាមករកអានេះដឹងតែត្រូវហើយដូចអ្នកនរគ្នាឃើញអញ្ចឹងវាមានជាតិ detox វាមានវីតាមីន C វាមានប្រេងខ្យល់ក៏ដូចជាគ្រឿងផ្សំផ្សេងផ្សេងអញ្ចឹងណាក្នុងមួយកញ្ចប់នេះគឺវាមានពីរប្រទេសដោយសារតែជើងយើងវាមានសងខាងយើងបិទទៅលើបាតជើងណាហើយប្រើបានមុនពេលចូលគេងនៅពេលយប់ដូចចាស់ចាស់គាត់គេងអត់សូវលក់ឬក៏គេងហាអាសារសេពរសងងើបកដាកដាយប់ប្របាក់គេងទៅវិញអីហ្នឹងបិទតានេះមុនពេលចូលគេងទៅធានាតែគេងលក់ដល់អត់ដឹងខ្លួនមកហើយគេងលក់ស្កប់ល្អអត់ងើបប្រេះផ្ដាស់ទេមិនតែប៉ុណ្្នឹងឯណាវាមានសារធាតុ detox ជួយបឺតយកជាតិពុលអាខ្មៅខ្មៅហ្នឹងសុទ្ធតែជាតិពុលដែលយើងញ៉ាំចំណីអាហារចូលទៅអត់ល្អឬបដាមកពីសុខភាពហើយវាជួយទៅសម្រួលដល់កាពះពោះវៀននិងជួយកាត់បន្ថយអារម្មណ៍តបប្រមល់ទៀតហ៎។